ល្បែងស៊ីសងខុសច្បាប់តាមអ៊ីនធឺណិតបើកលេងៀបពេញក្រុងប៉ោយប៉ែតភ ieck ចរ័នសមាជិកមានភ ieck ហ៊ុនក្រុងប៉ោយប៉ែតល្បែងស៊ីសងខុសច្បាប់ភ្នល់បាលតាមអ៊ីនធឺណិតគេបើកលេងៀបពេញក្រុងប៉ោយប៉ែតភ ieck ចរ័នសមាជិកមានភ ieck ហ៊ុនជាមួយមេប он ល្បែងទាំងអស់នោះទើបមិនបង្ក្រាបទុកឲ្យពួកគេលេងតាមសេរីតែម្ដងនៅពេលបច្ចុប្បន្ននេះ ជាស្ដែងគេເຄີຍមានទីតាំងបើកលែងលបែងជីសងខុសច្បាប់ជាប្រភេទលបែងភ្នល់បាល់នៅលបែងប៊ីតាមអ៊ីនធឺណិតនៅចំណុចភូមិក្បាលស្ពាន1និងភូមិក្បាលស្ពាន2ដែលជាទីប្រជុំជនក្រុងប៉ែតត្រូវបានគេបើកលែងយ៉ាងអនាធិបតេយ្យបន្តិចចិត្ត50កន្លែង តាមប្រពုតិមានពីសមាតតិកិច្ចមួយរូបសូមមិនបញ្ចេញឈ្មោះបានឲ្យដឹងថាលបែងស៊ីសងខុសច្បាប់អាចកើតឡើងបានទាល់តែមេបនលបែងទាំងអស់នោះតេតតងជាមួយនឹងសមាតតិកិច្ចពីស្ថាប័នជាមុនសិនគឺប៉ូលីសនឹងប៉េអឹមជួយជើញនៅក្នុងក្រុងប៉ោយប៉ែតនេះឲ្យត្រូវរើគ្នា ទៅបើកបើកលេខបានដោយចរិយ៍បែបនេះតែម្ដងតែបើសិនជាមេបនលបៃទាំងនោះមិនបានតាកតងជាមួយនឹងសមាជិកជាមួយនោះទេវាសនារបស់មេបនលបៃទាំងអស់នោះនឹងជាប់ខ្នោះរហូតដល់ចូលគុកធំជាមិនខានឡើយកោះសន្តិភាពសម្បូបែបច្បាស់លាស់ទាន់ហេតុការណ៍